ដេតស្រុកថ្មពុសូមស្វាគមន៍យៈធំដេញយៈធំយៈធូចដេញយៈធំយៈធំដេញយៈធូចយៈធូចដេញយៈធំយៈធំផ្ដៅខាងខ្ចយៈធូចផ្ដៅខាងខ្ចមៃអាតារីមានចាប់ពីខ្នាតយៈធូចដេញទៅដល់ខ្នាតយៈធំ DJ The Remix យៈធូចបកយៈធំយៈធំបកយៈធូចយៈធូចបកយៈធំយៈធំបកយៈធូចបាសបាជួយជាមួយនឹងការរីមីតរបស់ DJ ស្រុកថ្មពួរដេញទៅដល់ខ្នាតយ៉ាក់ធំ DJ The Remix យ៉ាក់តូចបកយ៉ាក់ធំយ៉ាក់ធំបកយ៉ាក់តូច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 ជាដេតស្រុកថ្មពុសូមស្វាគមន៍យៈធំដេញយៈធំយៈធូចដេញយៈធំយៈធំដេញយៈធូចយៈធូចដេញយៈធំយៈធំផ្ដៅខាងខ្ចិចយៈធូចផ្ដៅខាងខ្ចិចមៃអាតារីមានចាប់ពីខ្នាតយៈធូចដេញទៅដល់ខ្នាតយៈធំ DJ The Remix យៈធូចបកយៈធំយៈធំបកយៈធូចយៈធូចបកយៈធំយៈធំបកយៈធូចយៈធូចបកយៈធំបាសបាជួយជាមួយនឹងការរីមីតរបស់ DJ ស្រុកថ្មពួរ